សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងជម្រាបជូនរឿងបទដែលមានចំណងថាសាងស្នេហ៍នៅខេត្តព្រៃវែងតើជាវាសនាឬក៏និស័យឲ្យខ្ញុំបានជួបស្រស់ស្រីនៅខេត្តព្រៃវែងសម្រស់នំនួនធ្វើឲ្យចិត្តបងចំបាញ់ព្រួយបារម្ភខ្លាចប្រុសផ្សេងឆក់យកអូនពីបងស្រុកកំចាយមីជួបគ្នាដំបូងកញ្ជ្រៀចយើងបានសាសងក្នុងបេះដូងសែនរំភើបក្រៃ កំពុងប្របែកសូមជួយបន្ទន់ចិត្តស្រីពីមចោពីមរោកំធ្វើឲ្យប្រាប់ចរណៃឲ្យយល់ស៊ីធោកណ្ដាលបងបានសន្យាថាជួលស្ដីដល់មេបាផ្ដើមរៀបការអូនហើយនឹងបងពីរៀងពូរៀងសែនមានក្តីសុខកន្លងស្រលាញ់គ្នាដល់ចាក់កងខ្នងគ្មានក្តីសៅមកឡើយបាទសុស្ដីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងជម្រាបជូនបទដែលមានចំណងជើងថាលំស្នេហ៍កំងព្រៃវែង จังจังดังท่าอัตนัยลังซานิสัยฮานังเรื่องราวในขัดไปเป็นอย่างน่าสนใจเราจะสนับสนุนอย่างต่อไปตาจีวิสนาหรือก้อนใสเอาขยมปันจุบสรงใสเนื้อเลือดตึมได้ขาดไปแม้สำรอง ស្នាជួយជាសាក្សីថាខ្ញុំនឹងស្រីជាគូស្នេហ៍ស្មោះស៊ីធោកណ្ដាលបងបានសន្យាថាផ្ដើមជួលដល់មេបាតាមរីកាអូនហើយនឹងបង
răng bố riêng sàn miên cây sông con ngòm sòn lành khỉ đó chắc không khỉ.